សួស្តីបងប្អូនប្រិយមិត្តទាំងអស់គ្នាពេលឡើងមកជួបជាមួយនឹងខ្ញុំម្ដងទៀតដែលខ្ញុំតែងតែនាំយកនៅពើមានបច្ចេកវិទ្យារថយន្តផ្សេងៗមកជូនប្រិយមិត្តទាំងអស់គ្នាជាទីស្ដាប់ថ្ងៃនេះខ្ញុំមានពើមានមួយដែលតកតងនឹងឡានលីស៊ីស៊េរី ឆ្នាំ2009ប្រែនឡានមួយរបស់ប្រទេសជប៉ុនដែលស្ថិតនៅក្រោមការគ្រប់គ្រងរបស់តូយតាគឺម៉ាកយីហោលីស៊ីដែលមានអាយុកាលជាង37ឆ្នាំមកហើយជាពិសេសក៏ផលិតឡានបានច្រើនលើសលប់និងមានការលក់នៅក្នុងនិងមានលក់នៅកម្ពុជាថែមទៀតផងតាមរយៈលោកគូជីសាតូបានថ្លែងប្រាប់អ្នកសារព័ត៌មានថារវាងក្រុមហ៊ុនតូយតានិងលីស៊ីក្រុងនឹងមិនចាញ់រថយន្តដប់ គ្រឿងនៅឆ្នាំ2005តែពេលនោះគ្រប់រថយន្តរត់នៅលើផ្លូវទាំងអស់របស់លីស៊ីនិងត្រូវបានពពាក់ដោយអគ្គិសនីលោកក៏បានបន្ថែមថាធៀបពិតវាគឺជារឿងដែលយើងត្រូវតែទទួលយកនិងព្រមផ្លាស់ប្ដូរព្រោះតែពេលនេះពិភពលោកបានផ្លាស់ប្ដូរលឿនណាស់អញ្ចឹងហើយទីផ្សារក៏ទៅលឿនដែរបើយើងនៅក្រោយគេប្រកាសណាស់ជាខាតបងមិនខានដូច្នេះមានតែខំទាំងអស់គ្នា ព្រោះដៃគូយើងក៏ព្យាយាមផលិតផងដែរវាពិបាកខ្លាំងណាស់សម្រាប់ការផលិតរថយន្តដែលប្រើប្រាស់អគ្គិសនីបែបនេះព្រោះតែត្រូវការគុយដែលផលិតមកមានគុណភាពខ្ពស់ក្នុងនោះអ្នកផលិតក៏បានបន្ថែមថាយើងបានត្រៀមខ្លួនរួចជាស្រេចដើម្បីទៅផលិតរថយន្តប្រើប្រាស់អគ្គិសនីតែក្នុងនោះចំណោម 11 ម៉ូដែលគឺមានតែ5ប៉ុណ្ណោះដែលមិនអាចប្រើហាយប្រីតបានហើយ ISOC និង GS រួមទាំងត្រកូល SS គឺត្រូវប្រើប្រាស់ម៉ាស៊ីនកូនកាត់ពីមុនរដាលហើយក្នុងនោះប្រភេទរថយន្ត SUV វិញអតិថិជនក៏កំពុងវេចនិយាយផងដែរថាដើម្បីឲ្យក្រុមហ៊ុនធ្វើការដោះស្រាយទៅលើត្រកូល GH និង LH ដើម្បីបំពេញតម្រូវការលើការបើកបរដោយប្រើប្រាស់អគ្គិសនីផងដែរជាមួយគ្នានោះក៏មានក្រុមហ៊ុនជាច្រើនក៏បានសម្លឹងមើលពីដំណើរការរបស់លីស៊ីផងដែរព្រោះវាជារឿងដែលពិបាក សម្រាប់រថយន្តដែលត្រូវការផ្លាស់ប្ដូរទៅជារថយន្តអគ្គិសនីទាំងអស់នោះជាពិសេសតម្លៃវិញក៏មិនថោកដែរបើមកដល់ស្រុកយើងគួរបញ្ជាក់ផងដែរថាលីស៊ីគឺជាប្រេនមួយល្បីនៅស្រុកយើងជាពិសេសនៅលើផ្លូវក្នុងទីក្រុងភ្នំពេញនិងតាមខេត្តជើងក៏មានឡាននេះជិះច្រើនផងដែរព្រោះតែតម្លៃនិងប្រេនមួយនេះក៏គួរសមផងដែរសម្រាប់ទីផ្សារស្រុកយើង បាទពេលមាននេះគឺសូមចប់តែត្រឹមនេះបាទបើសិនជាប្រិយមិត្តបងប្អូនអ្នកគ្នាពេញចិត្តគឺសូមជួយចុច Subscribe និងរង្គន់ដឹងដើម្បីទទួលបានព័ត៌មានថ្មីៗបន្ថែមទៀតបាទពេលនេះខ្ញុំសូមអរគុណនិងសូមគោរពលាជួបគ្នាឱកាសក្រោយ